អញ្ញាធិរាជធានីភ្នំពេញកាលពីថ្ងៃទី10កុម្ភៈកន្លងទៅថ្មីនេះបានចុះទៅត្រួតពិនិត្យវត្តសាមគ្គីរាំងសីដែលមានទីតាំងនៅសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញក្រោយពេលមានករណីធ្វើគុតព្រះសង្ឃមួយអង្គនៅវត្តនេះនិងក្រោយពេលអ្នកនាំពាក្យសាលារាជធានីភ្នំពេញលោកឡុងឌីម៉ង់បានប្រៀបធៀបវត្តនេះថាសឹងតែคล้ายទៅជាតំបន់អបគមទៅហើយការត្រួតពិនិត្យរដ្ឋបាលនេះអាជ្ញាធរអះអាងថាដើម្បីពិនិត្យមើលភាពស្របច្បាប់របស់វត្តនិងភាពស្របច្បាប់របស់ព្រះសង្ឃព្រមទាំងភាពអសកម្មមួយចំនួនដូចជាការស្នាក់នៅរបស់ប្រជាពលរដ្ឋដែលអាជ្ញាធរមិនអាចគ្រប់គ្រងបាននៅថ្ងៃត្រួតពិនិត្យវត្តសាមគ្គីរាំងសីនោះអភិបាលរងរាជធានីភ្នំពេញលោកខួងស្រេងបានដឹកនាំកម្លាំងប្រដាប់អាវុធជ្រោងច្រាងមាននគរបាលនិងអាវុធហត្ថជាង50នាក់រូបភាពនៃការត្រួតពិនិត្យនេះត្រូវបានប្រជាពលរដ្ឋដែលទៅមើលនៅទីនោះពណ៌នាថាមិនខុសពីការចូលប្រយុទ្ធក្នុងសមរភូមិឬការចុះបង្ក្រាបភេរវករឬការចាប់ឧក្រិដ្ឋជនក្បត់ជាតិនោះទេប្រជាពលរដ្ឋអ្នកកាសែតនិងមន្ត្រីមកពីអង្គការសង្គមស៊ីវិលនានាបានឃ្លាំមើលសកម្មភាពត្រួតពិនិត្យនោះលោកខួងស្រេងបានអង្គុយនៅកៅអីមួយស្មើនឹងព្រះសង្ឃ2អង្គទៀតដែលគង់នៅលើកៅអីសងខាងនោះក្រុមអ្នកឃ្លាំមើលខ្សឹបខ្សៀវគ្នារិះគន់សកម្មភាពនេះថាគ្មានការគោរពដល់ព្រះសង្ឃសោះឡើយជាលទ្ធផលនៃការត្រួតពិនិត្យអាជ្ញាធរថាវត្តនេះមិនទាន់ចុះបញ្ជីការទៅក្រសួងធម្មការនិងសាសនានិងប្រើប្រាស់ត្រាមិនស្របច្បាប់ជាដើមហើយអាជ្ញាធរតម្រូវឲ្យវត្តនេះធ្វើតាមច្បាប់ដោយឲ្យទៅសុំត្រាស្របច្បាប់ពីក្រសួងមហាផ្ទៃមុននឹងទៅក្រសួងធម្មការនិងសាសនាលោកខួងស្រេងមានប្រសាសន៍ថាដើម្បីបានត្រាស្របច្បាប់នោះវត្តត្រូវមានភស្តុតាងបញ្ជាក់ថាជាម្ចាស់កម្មសិទ្ធិលើដីដែលវត្តនោះតាំងនៅក្រុមអ្នកសង្កេតការណ៍ព្រួយបារម្ភថាអាជ្ញាធរប្រើហេតុផលខាងលើនេះឈានទៅបិទវត្តសាមគ្គីរាំងសីនោះតើមានហេតុផលអ្វីនៅពីក្រោយការត្រួតពិនិត្យវត្តសាមគ្គីរាំងសីតើការត្រួតពិនិត្យវត្តនេះក្នុងបំណងយ៉ាងណាមានតម្រុយមួយចំនួនសម្រាប់ជាមូលដ្ឋានក្នុងការពិចារណាលើសំណួរខាងលើនេះទី1បើតាមប្រដេជគុណថាច់ហាសំអាងចៅអធិការស្ដីទីវត្តសាមគ្គីរាំងសីឲ្យដឹងថាព្រះសង្ឃជាង 80% ដែលគង់នៅវត្តសាមគ្គីរាំងសីនិមន្តមកពីកម្ពុជាក្រោមទី2ព្រះសង្ឃដែលចូលរួមយ៉ាងសកម្មក្នុងបាតុកម្មតវ៉ាឲ្យមន្ត្រីអ្នកនាំពាក្យស្ថានទូតវៀតណាមលោកត្រឹងវ៉ាន់ថុងសុំទោសករណីបំភ្លៃប្រវត្តិសាស្ត្រទឹកដីកម្ពុជាក្រោមភាគច្រើនជាព្រះសង្ឃកម្ពុជាក្រោមហើយក្នុងការតវ៉ានោះបានឈានទៅដល់ការដិតទង់ជាតិវៀតណាមនិងបញ្ចេញឯកសារសម្ងាត់ឬគល់7មករាផងដែរទី3វត្តសាមគ្គីរាំងសីជាកន្លែងផ្ដល់ជម្រកដល់ពលរដ្ឋខ្មែរដែលមានចំនួនដីធ្លីមកពីតាមបណ្ដាខេត្តឡើងមករកកិច្ចអន្តរាគមន៍ពីស្ថាប័នកម្ពុជាឲ្យជួយរកដំណោះស្រាយករណីចំនួនដីធ្លីរបស់ពួកគេទី4រដ្ឋាភិបាលវៀតណាមក្រៅពីមិនសុំទោសករណីបំភ្លៃប្រវត្តិសាស្ត្រទឹកដីកម្ពុជាក្រោមថែមទាំងខឹងសម្បានឹងការធ្វើបាតកម្មរបស់និស្សិតបញ្ញវន្តនិងប្រសង់ទាំងនោះទៀតផងហើយវៀតណាមបានអញ្ជើញលោកហេងសំរិនដែលជាប្រធានកិត្តិយសគណៈបកប្រជាជនកម្ពុជានិងជាប្រធានសភាក្នុងអំឡុងពេលជាប់គាំងនយោបាយឲ្យទៅទស្សនកិច្ចនៅទីក្រុងហាណូយក្នុងទស្សនកិច្ចនោះវៀតណាមបានស្នើឲ្យកម្ពុជាចាត់ការបង្ក្រាបអ្នកតវ៉ាទាំងនោះដោយគេបានហៅអ្នកតវ៉ាទាំងនោះថាជាក្រុមជ្រុលនិយមខ្មែរកម្ពុជាក្រោមជាការឆ្លើយតបលោកហេងសំរិនមានប្រសាសន៍ថាលោកសោកស្ដាយដែលមានបាតុកម្មប្រឆាំងនឹងវៀតណាមជាពិសេសការដុតទង់ជាតិប្រទេសវៀតណាមលោកហេងសំរិនបន្តថារដ្ឋសភាប្រទេសកម្ពុជានិងលោកផ្ទាល់ខឹងចំពោះសកម្មភាពទាំងនោះហើយប្រទេសកម្ពុជាបានចាត់វិធានការក្តៅដើម្បីដោះស្រាយឧបទ្ទវហេតុនេះនិងផ្តន្ទាទោសអ្នករំលោភហើយព្យាយាមឲ្យអស់ពីសមត្ថភាពប្រើប្រាស់ច្បាប់បញ្ជាសកម្មភាពបែបនេះមិនឲ្យកើតឡើងសារជាថ្មីទៀតទី5ក្រោយការសន្យារបស់លោកហេងសំរិនប្រហែល3ខែមានការចាប់សឹកព្រះសង្ឃខ្មែរកម្ពុជាក្រោម3អង្គយកទៅឃុំឃាំងនៅពន្ធនាគារព្រៃសរថ្មីបើបទចោទទៅលើព្រះសង្ឃទាំង3អង្គនោះមិនពាក់ព័ន្ធនឹងករណីប្រឆាំងវៀតណាមប៉ុន្តែព្រះសង្ឃទាំង3អង្គនេះធ្លាប់ចូលរួមយ៉ាងសកម្មប្រឆាំងនឹងស្ថានទូតវៀតណាមករណីបំភ្លៃប្រវត្តិសាស្ត្រកម្ពុជាក្រោមករណីនេះសង្គមស៊ីវិលយល់ថាបទចោទលើព្រះសង្ឃទាំង3អង្គនោះគ្រាន់តែជាលេសដើម្បីចាប់ព្រះកាយព្រះអង្គប៉ុណ្ណោះទី6គ្រូសូត្រឆ្វេងមួយអង្គជាសង្ឃនិមន្តមកពីកម្ពុជាក្រោមហើយគង់នៅវត្តសាមគ្គីរាំងសីត្រូវបានធ្វើគុត
តាមតម្រុយទាំង6ខាងលើតើអាជ្ញាធររាជធានីភ្នំពេញអាចឈានទៅបិទវត្តសាមគ្គីរាំងសីឬទេគ្រូសូត្រស្ដាំនៅវត្តដំណាក់ក្នុងខេត្តសៀមរាបបដិជគុណហ៊ឿនសំនៀងមានថេរដីកាថាបើការសាងសង់វត្តនេះមានការទទួលស្គាល់ពីអាជ្ញាធរហើយមានប្រសង់គង់នៅជាប់រហូតមកបញ្ជាក់ថាវត្តនោះជាវត្តស្របច្បាប់ព្រះអង្គមានដីកាបន្តថាបើអាជ្ញាធររកឃើញថាខ្វះឯកសារលិខិតស្នាមគួរតែអាជ្ញាធរជួយដោះស្រាយឲ្យបានស្របច្បាប់ព្រោះមិនមែនជារឿងពិបាកនោះទេបើអត់ច្បាប់ខ្វះចន្លោះយើងសំណុំពោវិញថាបំពេញឲ្យគ្រប់គ្រាន់ទៅព្រោះមិនអាចធ្វើបានទេគួរតែបំពេញបន្ថែមទៅព្រោះក្នុងនាមអាជ្ញាធរក៏អ្នកពុទ្ធសាសនាហើយប្រសង់លោកគង់នៅទីនោះក៏មិនមែនលួចដីអ្នកស្រុកប្រដេជគុណហ៊ឿនសំនៀងមានថេរដីកាបន្តថាអាជ្ញាធរអាចបិទវត្តនោះបានលុះណាតែវត្តនោះជាវត្តរបស់បុគ្គលប៉ុន្តែព្រះអង្គយល់ថាតាមលក្ខណៈសម្បត្តិរបស់វត្តសាមគ្គីរាំងសីនោះអាជ្ញាធរមិនអាចបិទបានទេព្រោះជាវត្តព្រះពុទ្ធសាសនាជាវត្តរបស់ព្រះសង្ឃនិងរបស់សហគមន៍ទាំងមូលម្យ៉ាងព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋផងចំណែកសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយលោកបណ្ឌិតរស់រាវុធមានប្រសាសន៍ថាអ្វីដែលអាជ្ញាធរលើកឡើងនោះបង្ហាញឲ្យឃើញនៅទស្សនវិជ្ជាពីរយ៉ាងទី1ភាពអសមត្ថភាពនៃក្រសួងធម្មការនិងទី2ភាពអសមត្ថភាពរបស់អាជ្ញាធរខ្លួនឯងតែម្ដងលោកថាវត្តសាមគ្គីរាំងសីបង្កើតឡើងនៅឆ្នាំ1997ដោយមានការទទួលស្គាល់ពីអាជ្ញាធរមូលដ្ឋាននិងក្រោមព្រះហស្ថលេខារបស់អតីតព្រះកូណា នរោត្តមសីហនុដោយព្រះអង្គបានបង្កើតសមាគមព្រះសង្ឃខ្មែរកម្ពុជាក្រោមអមជាមួយវត្តនោះផងលោកបន្តថាបើវត្តនោះមិនស្របច្បាប់គឺមិនស្របច្បាប់តាំងពីពេលនោះមកមិនមែនទើបតែពេលនេះមកថាមិនស្របច្បាប់នោះទេលោកបណ្ឌិតរស់រាវុធបន្តថាការបិទវត្តមិនមែនជាដំណោះស្រាយឡើយបិទវត្តបានតើតែយើងប្រជុំជាមួយនឹងក្រសួងធម្មការយើងប្រជុំជាមួយគណៈសង្ឃយើងហៅប្រជាពលរដ្ឋចំណុះជើងវត្តមកជជែកគ្នារកហេតុរកផលមិនមែនគ្រាន់តែបង្ហាញថាត្រាមួយកដាស់ស្នាមមួយបង្ហាញថាវត្តមិនស្របច្បាប់ទេអានឹងអត់អាចថាបានទេលោកបណ្ឌិតរស់រាវុធយល់ថាបើអាជ្ញាធរយកហេតុផលដោយដែលបានរកឃើញនោះដើម្បីបិទវត្តដោយការព្រួយបារម្ភមែនវាមិនខុសពីករណីអាជ្ញាធរបណ្ដេញប្រជាពលរដ្ឋចេញពីដីធ្លីលំនៅឋានដោយសារតែពលរដ្ឋទាំងនោះខ្វះឯកសារបញ្ជាក់អត្តសញ្ញាណដីធ្លីរបស់ពួកគាត់នោះទេខ្ញុំ នលតារា VOD ភ្នំពេញ